ខណៈដែលតនដិតសំរងស៊ីនិងប៉ពួកក្បត់ជាតិមួយក្តាប់តូចរបស់ខ្លួនកំពុងតែដៃអបអសាទរចំពោះជ័យជំនះដ៏មហាធំធេងក្នុងការបំផ្លិចបំផ្លាញផលប្រយោជន៍ជាតិនិងប្រជាជនបំផ្លាញសេដ្ឋកិច្ចជាតិតាមរយៈការលុតជង្គង់អង្វរសហភាពអឺរ៉ុបឲ្យដកប្រព័ន្ធអនុគ្រោះពន្ធលើទំនិញកម្ពុជា EBA និងអំពាវនាវឲ្យបរទេសផ្តាច់ជំនួយឈប់វិនិយោគនិងទិញទំនិញពីកម្ពុជាពលរដ្ឋខ្មែរដែលស្រឡាញ់សន្តិភាពនិងការអភិវឌ្ឍស្ទើរពេញមួយប្រទេសកម្ពុជារួមនឹងបងប្អូនខ្មែររស់នៅក្រៅប្រទេសបានបង្ហាញពីគោលជំហររឹងមាំប្រឆាំងដាច់ខាតចំពោះការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជានិងការពារឲ្យខានតែបានអធិបតេយ្យជាតិឯករាជ្យភាពជាតិរបស់កម្ពុជានិងរួបរួមថ្លង់សាមគ្គីភាពតែមួយជាមួយនឹងមេដឹកនាំកម្ពុជានៃប្រទេសកម្ពុជាជាពិសេសសម្តេចតេជោហ៊ុនសែនដែលជាមជ្ឈមណ្ឌលឯកភាពជាតិខ្មែរដែលបានលះបង់អាយុជីវិតដើម្បីសង្គ្រោះជាតិពីរបបខ្មែរក្រហមនាំយកសន្តិភាពពេញលេញជូនកម្ពុជានិងស្ដារកសាងប្រទេសកម្ពុជាឲ្យមានការអភិវឌ្ឍរីកចម្រើននិងក្លាយជាប្រទេសដែលស្មើមុខមាត់និងស្មើសិទ្ធិដូចសពថ្ងៃនេះគោលជំហររងមុំដូចដាច់ថៃបនេះមិនអាចក្រុមជនក្បត់ជាតិសំរងស៊ីនិងចវៃនេះបរទេសរបស់ពួកគេបំបែកឬបំបាក់បានឡើយព្រោះប្រជាពលរដ្ឋកម្ពុជារួមនឹងថ្នាក់ដឹកនាំប្រទេសមានបទពិសោធន៍គ្រប់គ្រាន់ពីមេរៀនប្រវត្តិសាស្ត្រពីអតីតកាលរបស់ខ្លួនដែលការបង្កប់បញ្ជានិងការជ្រៀតជ្រែករបស់បរទេសមកក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាគឺមិនដែលធ្វើឲ្យកម្ពុជាមានសេចក្តីសុខរីកចម្រើននោះឡើយសន្តិភាពដែលកម្ពុជារកបានដោយពិបាកចេញពីការលះបង់សាច់ស្រស់ឈាមស្រស់របស់ប្រជាពលរដ្ឋខ្មែររាប់សែនលានអ្នកសេចក្តីសុខនិងការអភិវឌ្ឍរបស់ប្រជាជនកម្ពុជាដែលកំពុងតែទទួលផលពីផ្លែផ្កាសន្តិភាពត្រូវបានស្ថិតក្រោមការគំរាមកំហែងដោយសារតែក្រុមជនក្បត់ជាតិដែលដឹកនាំដោយសំរងស៊ីនិងគូកនស្រីឃ្លានអំណាចរហូតដល់ខុបខិតជាមួយបរទេសផ្ដួលរំលំរបបដឹកនាំស្របច្បាប់និងឡើងកាន់អំណាចតាមបែបមិនប្រជាធិបតេយ្យពួកគេបានលួចយកអធិបតេយ្យភាពជាតិរបស់ប្រទេសកម្ពុជាទៅឲ្យចៅហ្វាយនេះបរទេសរបស់ពួកគេជន់ឈ្លីនិងប្រមាថប្រលឹងជាតិខ្មែរក្រំលេះសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិបញ្ចេញមតិប៉ុន្តែទង្វើទុច្ចរិតនិងក្បត់ជាតិទាំងនេះត្រូវបានកំទេចចោលនឹងអង្គការចាត់តាំងនយោបាយបដិវត្តន៍ពណ៌ត្រូវបានវាយបំបែកកម្ពុជាទើបស្ថិតក្នុងសន្តិភាពបាន20ឆ្នាំមកនេះពិតជាមិនចង់ដើរចង់ប្រវត្តិសាស្ត្រចាស់ឡើយហើយប្រឆាំងដាច់ខាតចំពោះក្រុមជនចង់ទាញយកកម្ពុជាចូលក្នុងចំនួនភូមិសាស្ត្រនយោបាយនិងបំរើភូមិសាស្ត្រនយោបាយរបស់បរទេសនៅពេលនេះកម្ពុជាបាននឹងកំពុងក្រោកឈរដើរដោយខ្លួនឯងរស់ដោយខ្លួនឯងនិងការពារកិត្តិយសកេរ្តិ៍ឈ្មោះរបស់ខ្លួនដោយមិនអនុញ្ញាតឲ្យក្រុមណាមួយបំផ្លាញកម្ពុជាសារជាថ្មីបានឡើយហើយគាំទ្ររាជរដ្ឋាភិបាលជានិច្ចនិងគ្រប់តម្លៃទាំងអស់ដើម្បីថែរក្សាការពារសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍដែលកម្ពុជាកំពុងមាននាពេលនេះឲ្យបានក្នុងចេតនាបំផ្លាញកម្ពុជាបន្តអនុវត្តផែនការបដិវត្តពណ៌របស់ចៅហ្វាយនីបរទេសរបស់ខ្លួនសំរងស៊ីបានព្យាយាមដំឡើងតម្លៃខ្លួននិងព្យាយាមរំលេចថាខ្លួនគឺជាតួឯកតែម្នាក់ដែលធ្វើឲ្យកម្ពុជារីកចម្រើនដោយភ្លេចគិតថាខ្លួនគ្រាន់តែជាជនក្បត់ជាតិតពូជពីឪដល់កូនតែប៉ុណ្ណោះសំរងស៊ីមានឈាមជ័រជាជនក្បត់ជាតិហើយដូច្នេះហើយបានជាមនុស្សស្ងៀមឡើយពេលជាតិនិងប្រជាជនមានសុខសន្តិភាពនិងអភិវឌ្ឍពលរដ្ឋខ្មែរពិតជាក្តៅក្រហាយស្អប់ខ្ពើមនិងខឹងចំពោះទង្វើដ៏អាក្រក់និងថោកទាបរបស់ជនក្បត់ជាតិសំរងស៊ីនិងគូកនរបស់ខ្លួនពលរដ្ឋពិតជាបានឃើញច្បាស់តើនរណាជាអ្នកសង្គ្រោះជាតិសង្គ្រោះប្រជាជននិងនាំមកនៅសុខសន្តិភាពនិងថែរក្សាការពារឲ្យបានគង់វង្សនៅសមិទ្ធផលទាំងនោះពិតប្រាកដតើសំរងស៊ីជួយអ្វីដល់ខ្មែរខ្លះសំរងស៊ីនិងប៉ពួកបានបំផ្លាញខ្មែរសពបែបយ៉ាងដោយធ្វើនយោបាយបែបប្រជោបាយនិយមញុះញង់បញ្ឆេះកំហឹងបំផ្លៃការពិតដុតកំហែងវណ្ណៈសង្គមនិងបំផិតបំភ័យក្នុងចេតនាបណ្ដេញវិនិយោគិនចេញពីប្រទេសព្រមទាំងបានបង្កចលាចលសពបែបយ៉ាងក្នុងន័យមានភាពរំជើបរំជួលទាំងនៅខាងមូលដ្ឋានក្នុងជួរបញ្ញវន្តទាំងខាងផ្នែកពាណិជ្ជករសំរងស៊ីធ្វើនយោបាយប្រជាពិធុតបោកប្រាស់និងភូតកុហករាតាមរយៈការសន្យាឆាចោលនៅបំណុលនិងលិខិតបទកថាផ្សេងៗអ្វីដែលសំរងស៊ីបាននឹងកំពុងតែធ្វើគឺជាការពុនពងនាំឲ្យកម្ពុជាទៅរករបបខ្មែរក្រហមសាជាថ្មីដែលលុបបំបាត់កម្មសិទ្ធិឯកជនលុបបំបាត់សិទ្ធិសេរីភាពនិង
ងមនុស្សទាំងអស់រស់នៅដោយសិទ្ធិស្មើគ្នានិងត្រូវធ្វើការទាំងបង្ខំនិងទទួលរបបបបោមួយចានដូចគ្នានេះគឺជាការធ្វើនយោបាយបែបល្ងង់ខ្លៅនិងគ្មានយុទ្ធសាស្ត្រច្បាស់លាស់របស់ខ្លួនភាពមិនច្បាស់លាស់នេះបានធ្វើឲ្យសំរងស៊ីឈួតវង្វេងនឹងការបំផ្លាញជាតិឯងនៅចំពោះមុខនៃការគម្រាមកំហែងទាំងឡាយជាពិសេសការបំភ្លៃនិងការបំភ័យអំពីបញ្ហាប្រព័ន្ធអនុគ្រោះពន្ធលើទំនិញកម្ពុជាគឺជាយុទ្ធសាស្ត្របំបីបំបាក់សាមគ្គីជាតិរបស់តន្តិតសំរងស៊ីព្រោះការដកប្រព័ន្ធអនុគ្រោះពន្ធគឺមិនមែនជាការបិទទីផ្សារទំនិញកម្ពុជាចូលអឺរ៉ុបឡើយប៉ុន្តែគ្រាន់តែត្រូវបង់ពន្ធអកដោយទំនិញប្រទេសផ្សេងទៀតប៉ុណ្ណោះហើយប្រព័ន្ធអនុគ្រោះពន្ធនេះយូរឬឆាប់សហភាពអឺរ៉ុបនឹងដកពីកម្ពុជានៅពេលកម្ពុជាមានសេដ្ឋកិច្ចរីកចម្រើនទោះបីជាប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាខ្លះៗប៉ុន្តែកម្ពុជានៅតែរស់និងរស់ក្នុងឯករាជ្យភាពលើសេដ្ឋកិច្ចនយោបាយរបស់ខ្លួនបើទោះជាគ្មានប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបាននឹងកំពុងទាញយកនៅកលានុវត្តភាពល្អៗបង្កើតឱកាសចេញពីការចាប់ផ្ដើមនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធនេះក្នុងការពង្រឹងសេដ្ឋកិច្ចជាតិនិងពង្រឹងអធិបតេយ្យភាពជាតិខ្មែរបើអត់ EBA កម្ពុជាមិនស្លាប់ឡើយប៉ុន្តែអ្នកដែលស្លាប់មុនគេគឺសំរងស៊ីនិងក្រុមអ្នកនយោបាយប្រឆាំងព្រោះគ្មានអ្វីជាចំហជួយខ្លួនទៀតឡើយហើយកម្ពុជាក៏លែងមានអ្នកជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្លួនក្រោមលេសសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទៀតដែរកម្ពុជានឹងរស់នៅក្នុងភាពឯករាជ្យពិតប្រាកដមួយហេតុដូច្នេះហើយបានជាប្រជាពលរដ្ឋកម្ពុជាបានបង្កើនការជឿជាក់កាន់តែខ្លាំងចំពោះថ្នាក់ដឹកនាំកម្ពុជារបស់ជាតិក្នុងការដឹកនាំប្រទេសការពារសន្តិភាពនិងការអភិវឌ្ឍនិងពង្រឹងស្មារតីឯករាជ្យជាតិនិងបានប្រមូលគ្រប់បញ្ញាញាណប្រមូលកម្លាំងដើម្បីទ្រទ្រង់សាមគ្គីជាតិឲ្យបានកាន់តែរឹងមាំខ្លាំងនិងមិនខ្លាចការបន្លាចរបស់សំរងស៊ីនិងបព្វនិងមិនខ្លាចការបន្លាចឬការគំរាមកំហែងណាមួយរបស់បរទេសមកលើកម្ពុជាមកលើរាជរដ្ឋាភិបាលមកលើគណបកប្រជាជនកម្ពុជាក៏ដូចជាមកលើប្រជាពលរដ្ឋនិងវិនិយោគទុនឡើយប្រជាពលរដ្ឋកម្ពុជាបានស្រាក់ដៃសាមគ្គីគ្នាងើបឡើងតស៊ូប្រឆាំងនឹងអំពើក្បត់ជាតិនិងការពៀមមតនភាពជាតិខ្មែរនិងបន្តការអភិវឌ្ឍការថែរក្សាសន្តិភាពស្ថិរភាពអភិវឌ្ឍធនធានមនុស្សឲ្យប្រទេសនឹងដើរទៅដោយរលូនប្រជាជនកម្ពុជាស្រឡាញ់នឹងការពៀមបើវចនារបស់ប្រទេសខ្លួនគឺជាតិសាសនាព្រះមហាក្សត្រ